បាទសួរបងប្អូនជួបមកជំនិតជំនួនដើម្បីសុខភាពពីយ៉ាងម៉េចខ្លួននៅវៀតណាមបាទអញ្ចឹងក្រោយពីស៊ីហើយនឹងគឺតែមានអត់ប្រែប្រួលទេស៊ីផឹកហើយនេះគ្រប់ក្រាន់អត់ណាមកវាអត់មានអីទេបងប្អូនទៅស៊ីក៏វាស៊ីខ្លាំងណាស៊ីសកម្មស៊ីបងប្អូននេះមកគឺវានៅចាំទីវាមិនចង្អៀតទេបងប្អូនវាអត់មានស្រេះបានគណៈអត់ទាន់បានធ្វើបង្គងបងប្អូនណាអត់ទាន់បានធ្វើបង្គងឲ្យវាទុំណាយើងចាប់ធ្វើឲ្យវានៅម្ដងរបស់សន្តមានត្រង់មួយណាក៏មិនដូចចោះរត់ឡើងបាននៅដើមធំបងប្អូនចាក់គ្នាវាយគ្នាបងប្អូននឹងទៅព្រឹកដាក់ស្រូវបាទប្រភេទស្រូវហ្នឹងវាអត់ទៅស៊ីមកបងប្អូនវាក្របវិញវែងពេកហ្នឹងហើយទំដប់លោកតិចៗហ្នឹងវាស៊ីអត់អស់ហ្នឹងតែណាអីបងប្អូនតើមើលមុនតាតាមចឹកអូចឹកកាមេរ៉ាទៀតនេះនេះចឹកដោះចឹកអញ្ចឹងមកតាមចឹកនេះតាមគឺគឺនឹងសាច់នេះចឹកលេងបងប្អូនមកដល់ទុកងាយចឹងអស់ហើយវាហេវវាស៊ីគេស៊ីដល់ចឹងវាថាខ្លំមិននៅពីតាមចឹកហ្នឹងក្រុមនេះវាជិតពីខែជាងហ្នឹងជិត3ខែដែរហ្នឹងក្រុមដល់ថ្ងៃទី20 24ហ្នឹងបាន3ខែដល់ថ្ងៃហ្នឹងហើយ6ដល់ថ្ងៃទៀតមានអនអាយបងប្អូននេះក្រុម37ណាក្រុម22នេះនៅយ៉ាងអត់មានទីកាត់នេះទៅនៅបានល្អតាមខ្ញុំទៅឡើយចង់លេងក៏អត់ហ៊ានលេងណាមកក្នុងសុំពេញហើយវាអត់មាននៅលើអញ្ចឹងទៅខ្ញុំនឹងវាអត់ងាយដែរនឹងទំលឿនដែរបងទំលឿនវាមិនចង្អៀតទេ14មាន់ប៉ុណ្ណាដល់អញ្ចឹងមានប៉ុណ្ណឹងបងប្អូនមានចែកអំដែលពីការបបសតក្នុងការចាំមកទៅដាក់សារយើងសារមើលចូលមើលតាមដានសុខភាពវាពីអក្សររបស់វាគឺសម្ដែងឲ្យយើងឃើញបងប្អូនតាមមកទីលក្ខណៈចឹងមនុស្សគ្រាខ្លាចឹងថាចឹងអត់អីបងប្អូនសុខភាពពីមមសិងផឹកគ្រប់គ្រាន់ហើយវាល្អមកអីគេបានអញ្ចឹងមានប៉ុណ្ណឹងបងប្អូនការចែកចម្លែកតាមមើលថែជំនាន់មកជំនាន់ដំណាក់ពិសាតាមបទផលិតហ្នឹងតែគាត់ណាយើងមិនតន់លែងមានបងប្អូនដល់3ខែទៅលើបានយើងលែងមានបានប៉ុណ្ណឹងក៏វាជួយខ្លួនឯងអត់បានទេខ្ញុំនិយាយទៀត
ដល់បើជួយខ្លួនឯងបានយើងប្រឡែងយើងបានចឹងមានប៉ុណ្ណឹងបងអូនសូមអរគុណបងអូនទីចិត្តមេដៃទីជឿចិត្តចំដឹងឲ្យផងបាទសូមអរគុណសូមជម្រាបលា